bạn nghiệp xu bạn bằng phun ở nè bạn chụp nè sai chỉ thay tiệt hái bạn nó còn unit 9 the del bạn tại vì lesson 3 bạn chẳng tế dân châu là còn mê riêng ở nè bạn này cứ lesson 3 hay lora hay mệt pẹt bọc cận nó nâu tại bằng to bạn to cả chỉ chơi nè nữa bạn chứng nhưng mà rụp hiệp ní cứ chia rụp hiệp để quạt ní dây prap mệt pẹt bọc cận tên á lâu ra cận dây prap mệt pẹt quạt pê lại quạt thư ca cái thế bạn này quạt dư bạn mò thư ca dư lhồ đây lục ra phót cận mưa tập pê và lìa cứ niềng ní mò dư đập ram ti là hồn bạn chứng nhưng mà pê bị bà nó không mê riêng dương sân secretary cứ dương che hơi má lê kha bạn lê kha machine cái che hơi nothing cái che hơi talk bạn talkประธานยี่bạn impossible bạn แปลថាមិនអាចទៅរួចគេមកពីពាក្យ possible បាទដល់នេះ not វាបាក់សេតណា an ឬក៏ not ហ្នឹងដល់ពេលវានេះដល់ពេលដាក់ prefix នៅពីមុខទៅវាទៅជា im បាទអញ្ចឹងរបៀបប្រើ prefix suffix អីបាទនៅរឿងផ្សេងទេណាបាទបាទពាក្យនេះគឺអត់មានជាងអាន leopard ទេអាន leopards តែបើអត់មានតនេះយើងអាន leo បាទអានថា leo តែដល់ពេលកប់មានអាពាក្យបីផាតកន្លែងនេះអត់អានផាតអញ្ចឹងទេដល់ពេលអត់អានថា leopard ទេដល់ពេលមានកប់ជើងនេះវាបែរទៅជាអានថា leopards អញ្ចឹងបាទ claruken change បាទ chain នេះប្រែផ្លាស់ប្ដូរ spot នេះគឺជាចំណុចអុចដូច clarican វាមិនមានកាឡាអុចខ្មៅវាបាទមាន clarican អញ្ចឹង look for ហ្នឹងគឺយើងប្រែថាគេដូចពាក្យនេះដូចជាក្លឹបចេះហើយបាទ look for ហ្នឹងប្រែថាស្វែងរកណាបាទស្វែងរកបាទអញ្ចឹងទៅយើងអានទៅបាទអញ្ចឹង friend នេះគាត់សួរដដែលគាត់ថា what about your work you like it don't you បាទអញ្ចឹងយើងមើល take question របស់យើងមិនប្រកបថាជាមួយកិរិយាសព្ទ to be ទេបាទជាមួយកិរិយាសព្ទវិសេសផ្សេងក៏បានដែរណាបាទគេទេដូចជា do ដូចជាអីបាទ yes I do and I know I'm a good secretary but what to him I'm nothing I am nothing a machine a late machine I am not a machine why don't you talk to him because he's impossible leopards don't change their spots I have to look for a new job បាទចឹងបងប្អូនតន់ទេបាទអានរៀនបាទអានតាមខ្ញុំហ្នឹងតន់ទេហើយបងប្អូនអាចអានត្រូវទេបាទបើជឿជាក់ថាបងប្អូនអាចអានត្រូវណាបាទហើយបងប្អូនរៀនព្យាយាមអានផងបាទនៅក្នុងវីដេអូហ្នឹងដោយវិធីសាសនាក៏ដោយបាទសម្រាប់បងប្អូនរៀនគឺបងប្អូនអាចកត់ឬក៏ស្អីដូចខ្ញុំបានជម្រាបប្រាប់ហើយសៀវភៅនេះគឺមានចំណងជើងថា New English 900ហ្នឹងបងប្អូនអាច download ក៏បានទិញក៏បានសៀវភៅហ្នឹងបាទល្អណាស់បាទសៀវភៅហ្នឹងបើបងប្អូនបានទិញជាសៀវភៅឬក៏ download ជាសៀវភៅមកជា file PDF ក៏ដោយជាស្អីក៏ដោយបាទឲ្យតែជាសៀវភៅហ្នឹងគឺបងប្អូនអាចយកទៅបើកមើលបានបាទបានអញ្ចឹងយើងប្រែទៅបាទកុំឲ្យខាត់ពេលបាទយើងប្រែទៅអញ្ចឹងមិត្តភ័ក្តិរបស់គាត់ហ្នឹងគេថា what about your work you like it don't you ថាចុះការងារឯងយ៉ាងម៉េចឯងចូលចិត្តវាឬក៏អត់ណាឯងចូលចិត្តវាមិនអញ្ចឹងឯងថា yes I do ថាការងារហ្នឹងខ្ញុំចូលចិត្ត and I know I'm a good secretary បាទហើយខ្ញុំដឹងទៀតថាខ្ញុំជាលេខាដ៏ល្អម្នាក់ប៉ុន្តែដល់ពេលមិត្តភ័ក្តិគាត់ថា but what ប៉ុន្តែស្អីគេអញ្ចឹងថា to him I am nothing a machine a late machine I am not a machine អញ្ចឹងបើសម្រាប់គាត់វិញណាចំពោះគាត់វិញណាខ្ញុំគ្មានអីទេមានប្រយោជន៍អីទេ I am not nothing I am nothing ណាខ្ញុំគ្មានប្រយោជន៍អីទេ a machine គឺជាម៉ាស៊ីនមួយសម្រាប់គេប្រើប្រាស់ចឹងនិយាយចឹងណាបាទ a late machine តែជាម៉ាស៊ីនដ៏យឺតមួយ I am not a machine តែខ្ញុំមិនជាម៉ាស៊ីនទេនិយាយចឹងណាបាទគាត់ប្រៀបធៀបខ្លួនគាត់ថាលោក Crawford នឹងប្រើគាត់ដូចម៉ាស៊ីនចឹងណា
why don't you talk to him ថាមិនក៏ឯងមិននិយាយជាមួយគាត់ទៅមិនក៏មិនចរចាជាមួយគាត់ទៅ because he's impossible ថាពីព្រោះថាគាត់មិនអាចនិយាយគ្នាបានបាទអញ្ចឹង impossible ប្រែថាមិនអាចទៅរួចតែក្នុងន័យនេះគឺយើងនិយាយថាគាត់មិនអាចនិយាយគ្នាបានពីព្រោះថាគាត់មិនអាចនិយាយគ្នាបាន leopards don't change their spots អានេះជាប្រយោគនេះយើងប្រែតាមសក្តីវាសិនទៅបាទប្រែថាខ្លារខិនគឺមិនដែលផ្លាស់ប្ដូរចំណុចអុចរបស់វាទេតែអានេះវាដូចជាពាក្យស្លោករបស់គេណាបាទអញ្ចឹង leopards don't change their spot នេះបើយើងនិយាយទៅថាមនុស្សដែលមិនចេះផ្លាស់ប្ដូរបាទនៅតែប៉ុណ្្នឹងមនុស្សហ្នឹងបាទដូចលោក Crawford នេះគាត់មិនអាចផ្លាស់ប្ដូរបានទេអញ្ចឹងបានគាត់មិននិយាយជាមួយដោយសារតែគាត់យល់ថាគាត់មិនអាចនិយាយគ្នាបានហើយគាត់លើកប្រៀបធៀបអញ្ចឹងណាបាទអញ្ចឹង I have to look for a new job អញ្ចឹងខ្ញុំត្រូវតែរកការងារថ្មីធ្វើហើយចង់និយាយចឹងណាបាទអញ្ចឹងយើងមើល substitution drill ម្ដងបាទអញ្ចឹងដូចពាក្យ what about your work អញ្ចឹងយើងដក work នេះចេញមកយើងដាក់ office ដាក់ job ដាក់ business អីចឹងទៅណា you like it don't you យើងបាក់ដកទេដាក់វាដដែលមកឧទាហរណ៍ថា what about your office you like it don't you ថាអត់តើ office ឯងនោះយ៉ាងម៉េចដែរចូលចិត្តទេអញ្ចឹងណាបាទហើយពាក្យណាទៀតបាទគឺបងប្អូនអាចដូរកន្លែងណាក៏បានដែរដូចខ្ញុំជម្រាបអញ្ចឹងថាបងប្អូនអាចដូរតាណាក៏បានដូចថា I know I'm a good secretary អញ្ចឹងយើងដូរអា secretary ចេញយើងដាក់ស្អីចឹងមកណា I know he's a hard boss អីចឹងទៅខ្ញុំដឹងថាគាត់ជាចៅវាយឬក៏ជាមេដែលខំប្រឹងប្រែងធ្វើការអីចឹងទៅណា I know she's an artist ខ្ញុំស្គាល់ហើយនាងជាងគំនូនោះអញ្ចឹងណាពាក្យ no យើងអាចប្រែថាស្គាល់ប្រែថាដឹងប្រែថាចេះណាបាទមិនមែនប្រែបានតាមមួយយ៉ាងទេណាបាទដូចថា I know it's late but I don't want to go ខ្ញុំដឹងថាវាហួសពេលបាទហើយបានជាខ្ញុំមិនចង់ទៅនោះនិយាយអញ្ចឹងណាបាទវាយឺតពេលហើយបានជាខ្ញុំចង់ទៅណាបាទអញ្ចឹងពាក្យផ្សេងទៀតគឺបងប្អូនអាចផ្លាស់ប្ដូរមកតាណាក៏បានដែរបាទណានេះ why don't you talk to him អីយើងអាចដកតាណាក៏បានណាដក him ដាក់ her ដាក់ជា clear object ដែរតែជា clear អីមួយទៀតមកបាទដូចថា why don't you talk to your boss បាទតែ your boss នេះគឺជំនួសដោយ him នៅឯងតែយើងចង់ប្រែកុំឲ្យថាគិតថាហេតុអីបានជាឯងមិននិយាយជាមួយច្បាយឯងទៅកែឯងទៅអីចឹងណាបាទអញ្ចឹងយើងដក him នេះដាក់ her ដាក់ them ដាក់ស្អីក៏បានដែរកន្លែងទៅនេះបាទយើងចង់ដាក់object ជាមនុស្សក៏បានជា pronoun ហ្នឹងបាទឬក៏ជា object នឹងផ្សេងពីនេះទៀតក៏បានបាទអញ្ចឹងខ្លីទេបាទក្នុងការសន្ទនានឹងឯងបាទគឺមានតែប៉ុណ្្នឹងបាទបើមានការខុសឆ្គងលើសកន្លែងណាបាទសូមបងប្អូនជួយកែលម្អផងបាទខ្ញុំបាទរីករាយនឹងទូការកែលម្អរបស់បងប្អូនបាទជាថ្មីម្ដងទៀតបាទសម្រាប់បងប្អូនដែលមិនទាន់បាន subscribe បាទសូមជួយ subscribe ហើយដាក់រូបកណ្ដឹងម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូថ្មីជាបន្តបន្ទាប់ហើយសម្រាប់បងប្អូនដែលបាន subscribe ហើយបាទសូមជួយបន្តការគាំទ្របាទអរគុណបាទសម្រាប់ការទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់បាទសម្រាប់ពេលនេះខ្ញុំបាទស៊ីថាសូមអរគុណសូមជម្រាបលាបាទ